ແລະយើងមករៀនពីរបៀបនៃការដាក់រូបភាពនៅលើ avee player ទៀតហើយយើងមាន visualizer ច្រើនផ្សេងៗគ្នាអញ្ចឹងយើងបើក avee player នៅលើ desktop របស់យើងមកគឺចុចមកតបមកទៀតគឺនៅពេលដែលចូលមកដល់ផ្ទះហ្នឹងគឺយើងត្រូវជ្រើសរើសរូបបទចម្រៀងអញ្ចឹងយើងចុចចំណុចនេះមកជ្រើសរើសយកបទចម្រៀងអញ្ចឹងបទចម្រៀងមួយណាដែលយើងចូលចិត្តគឺខ្ញុំដាក់បទមួយសំថតមួយ ហើយខ្ញុំដល់មកคลิกតបមកទៀតចូលចំណុចនឹងដដែលគឺខ្ញុំជ្រើសរើសយកពាក្យថា visualizer អញ្ចឹងនេះគឺរូបភាពវាបែបនេះតបមកទៀតយើងចាប់ផ្ដើមដូររូបភាពរូបភាពណាដែលយើងចង់ដាក់ខ្ញុំคลิกចំណុចនេះចង់លេខ edit ហើយយើងដើម្បីយើងចង់ដឹងថាតើមួយណាដែលយើងចង់ដាក់រូបភាពមួយណាគឺយើងคลิกនៅលើរូបភាពតបមកទៀតយើងជ្រើសរើសយកពាក្យថា จังประสันบ่มีบัตรรูปภาพมวยนะคือยังอาจกายรูปภาพมวยนูจังខ្ញុំជ្រើសរើសចូលមើលอันนี้ផាតិកលផាតិកលគឺប្រភេទពួកនេះលោកប្រភេទនេះចឹងខ្ញុំជ្រើសរើសយករូបភាពនេះគេវាចេញហើយចឹងខ្ញុំចង់បានរូបភាពមួយនេះគឺ នេះតកតងខាងនេះខាងនេះអញ្ចឹងយើងចូលមកដល់មកក្រោមនេះអូខេនេះត្រូវហើយគឺនេះខ្ញុំចង់ដាក់នេះគឺទូលប់នេះខ្ញុំនឹងដូរទៅដាក់ជារូបភាពវិញអញ្ចឹងខ្ញុំចាប់ផ្ដើមមកដល់ចំណុចហ្នឹងគឺវាហើយគឺបាត់អញ្ចឹងខ្ញុំចង់មកក្រោមយកពាក្យថា image នេះ គឺ custom image ខ្ញុំคลิกលើវា តបមកស្ដាប់ចូលចំណុចនេះគឺយើងទៅ pick up រូបភាព អញ្ចឹងរូបភាពមួយណាដែលយើងចង់ដាក់ ខ្ញុំនឹងទៅយករូបភាពរបស់ខ្ញុំ នេះខ្ញុំយករូបភាពនេះ អូខេ នេះវាចេញរូបភាពនេះមកហើយ អញ្ចឹង ចេញរូបភាពហ្នឹងគឺអត់ឃើញ អញ្ចឹងយើងអាចសេរីបាន គឺនេះវារូបភាពមិញ តបមកទៀតគឺនៅចំណុចហ្នឹងយើងមកមើលមកគឺ post នេះគេដាក់ថា position អញ្ចឹង ទីតាំងរបស់វាយើងអាចសេរីវាចុះមកក្រោមមកយកប៉ុណ្្នឹងទៀតប៉ុណ្្នឹងសិនដើម្បីពង្រីករូបហ្នឹងឲ្យធំតិចអញ្ចឹងខ្ញុំចូលទៅយករីករូបភាពឲ្យធំនេះ scale ចុចលើវារីករូបភាពមកនេះនេះអូខេខ្ញុំរីកប៉ុណ្្នឹងតបមកទៀតយើងទៅដោះរូបភាពវាឲ្យមើលទៅឃើញពណ៌ស ຈັ່ງຍັງນີ້ຈຸດນີ້ມື້ເຕຍຍັງມາເມື່ອເຄີຍຈະບາດເຄີຍຍົ້ມຕະດູຮູບພຽບນີ້ຮູບພຽບນີ້ຍົ້ມກັດອັດຕອນສະອາດອັດສະອາດຈັ່ງຍົ້ມເມື່ອຮູບພຽບຫນ່ວຍທີດໂດຍທີ່ຍົ້ມບານກັດໃໝ່ໃຫ້ຍົ້ມຄລິກເລີຍເວຕາຈຶ່ງເຮົາຮູບພຽບ បាត់បាត់ហើយរូបភាពដដែលអញ្ចឹងលោកអ្នកកាត់រូបភាពឲ្យស្អាតសិនទៅមុននឹងយើងដាក់សិនបើអត់ទេវាអាចមើលទៅឃើញខ្មៅខ្មៅខ្មៅអញ្ចឹងយើងអាចកាត់ឲ្យស្អាតសិនតបមកទៀតយើងចុះមកប្រភេទនេះ เพชรมาสนั้นคือយើងអាចដាក់ឲ្យវាមើលឃើញស្មោអញ្ចឹងឬក៏យើងដាក់ឲ្យភ្លឺចេះក៏បានមិនបាច់ដាក់ក៏បានអូខេឥឡូវរូបភាពរបស់យើងគឺវាចេញលក្ខណៈបែបនេះឥឡូវយើងទៅដូរបទចម្រៀងដែលយើងដាក់ដែរដោយសារយើងធ្វើយូរហើយវាដូរបទចម្រៀងហើយ ទៅពេលដែលយើងដាក់រូបភាពប៉ុណ្្នឹងហើយគឺយើងចង់ដាក់បទចម្រៀងអីក៏វាចេញរូបភាពនឹងដែរហើយនេះអត់ទួយ
Đọc màu tiết dân chập đàm export về. Chẳng đàm bây export về thì dân cho chùm nọch này mà. Đọc màu tiết dân chờ rời phật hệt. Nếu dân vô HP hoặc buồn. Chẳng đàm bây đây dân vô cứ dân vô bọt nặng ảnh. Đàm bây đây dân xong rồi thái dân mưa phật hệt mà. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Đã lên đến shop sale chập đàm đá hỏi. Dân dân chăm mơ về tặng ọc nế nơi phê đã complete nhầm được bác ỏi mơ ta về miền rút kịp lạc nạc bạc dòng mệt nơi phê đã try tôi chia video. Bạn ở lớp dương complete hay, lớp nhóm cho từ lớp desktop bài dưới hơi dương mờ video này chẳng nhóm bật này sẵn. Ok, lớp dương bật dương cho màu này xong thọt muối đại dương convert mấy ở export mấy dương cho game mơ máu ní cứ chia lại nặng chân chỉ video hay. Ok, nếu bây giờ bạn chỉ video dân ạ dục một bà bán tới thời với gì có trong thông YouTube hỏi thì ngay xưa với mình lại còn lại bạch nhé thì mình ra chân nào xa và xong ổ côn xong rạp ca tui xin video xong chú ý like, subscribe và share đồng bây giờ tui bán video thông mấy quên tỏ tiệt xong ổ côn.